ការធ្វើដំណើរកំសាន្តតាមខេត្តឆ្ងាយឆ្ងាយវាជាចំណូលចិត្តរបស់ខ្ញុំតាំងពីតូចហើយការធ្វើដំណើរខ្ញុំចូលចិត្តជិះម៉ូតូជាក្រុមពេលខ្លះខ្ញុំជិះតែឯងក៏មានទោះបីជាខ្ញុំធ្វើដំណើរឆ្ងាយប៉ុណ្ណាម៉ូតូរបស់ខ្ញុំនេះមិនដែលធ្វើខ្ញុំលំបាកទេព្រោះម៉ូតូខ្ញុំមានប្រេងម៉ាស៊ីន Blue Mountain នេះប្រេងម៉ាស៊ីន Blue Mountain គុណភាពខ្ពស់លំដាប់ថ្នាក់អន្តរជាតិកាត់បន្ថយការសឹករិចរិលលាងសម្អាតម៉ាស៊ីនផ្ដល់នូវសន្ទុះនិងធម៌ពលគ្រប់ទូចាក់គ្រយានប្រេងម៉ាស៊ីន Blue Mountain ធ្វើឲ្យលោកអ្នកទៅដល់គោលដៅដោយសុវត្ថិភាពប្រេងម៉ាស៊ីន Blue Mountain គុណភាពលើសពីប្រេងម៉ាស៊ីនធម្មតា